បងបងតែជួយរបស់គេណាបងគ្នាបងបងឃើញគំនិតរបស់អ្នកខ្ញុំនេះអត់ទាំងអស់នេះសិស្សតែជាអ្វីដែលបាត់ information នៅពេលដែលបងបងអ្នកការកំងហើយអ្នកលក់គាត់បិទ ID បងបងនៅលើ address ហ្នឹងបងចឹងយើងមកមើលពីភាពខុសគ្នារវាងអ្វីដែលបាត់ information និងអ្វីដែលមាន information គ្រប់គ្រាន់ចឹងនេះគឺជាកញ្ចប់អ្វីដែលបាត់ information បងបងឃើញអត់នៅក្នុងអាសយដ្ឋាននេះគឺអត់មាន ID បងបងនៅ AMS ទេហើយសម្រាប់នេះគឺជាកញ្ចប់អ្វីដែលមាន information គ្រប់គ្រាន់គឺមាន ID សម្គាល់របស់បងនៅលើ address ហ្នឹងតែម្ដងចឹងករណីនេះហើយដើម្បីបានយើងត្រូវធ្វើការកុំឲ្យមានករណីបាត់ information បែបនេះដោយសារតែបើសិនជាបាត់ information គឺយើងនឹងធ្វើការ hold អ្វីនេះដើម្បីស្វែងរកម្ចាស់សិនអញ្ចឹងបងបងដែលជាតិជនរបស់ AMS គឺមានច្រើនបងបងអញ្ចឹងបើសិនជាក្នុងករណីដែលបាត់ information គឺយើងត្រូវចំណាយពេលចាំអញ្ចឹងណាអញ្ចឹងដើម្បីបង្ការជៀសវាងកុំឲ្យមានករណីនេះបងបងអាចធ្វើការឆាតមកក្រុមការងាររបស់ AMS Express យើងនឹងប្រាប់ពីរបៀបនៃការដក text នៅពេលដាក់ការកម្មងតែបើសិនជាបងបងដែលគាត់ចេះហើយអាចធ្វើការដក text មួយពេលការកម្មងដើម្បីបង្ការកុំឲ្យមានករណីបាត់ information ព្រោះអាបាត់ information ច្រើនមែនតើបងបងឃើញនឹងមកពនុកធំហ្មងអញ្ចឹងបងបងដែលមានចម្ងល់ទៅលើការដាក់ការកម្មងបងបងអាចធ្វើការឆាតមក AMS បាន